ឡើយនេះវាបានធ្វើការងារ complete ហើយអញ្ចឹងខ្ញុំមកធ្វើការ analyze តកតងទៅនឹងអ្វីដែលវាបានធ្វើមុនហ្នឹងតកតងទៅនឹង sub task and result ដែលវាបានធ្វើអញ្ចឹងនៅខាងលើនេះហើយវាក៏បានធ្វើការ update ជាមួយនឹង to do list មកឲ្យយើងផងដែរអញ្ចឹងដូចនៅខាងលើនេះអូខេអញ្ចឹងឃើញថាចាប់ពីកន្លែងនេះមកអូខេអញ្ចឹងឃើញថាចាប់ពីកន្លែងនេះមកវាបានធ្វើការ update តកតងទៅនឹងបញ្ហាទាំងអស់ហ្នឹងអូខេនេះកន្លែងនេះអញ្ចឹងចាប់ពីកន្លែងនេះមកគឺវាបានធ្វើការឲ្យនេះវា generate វាតកតងទៅនឹងtask នីមួយៗធ្វើការឲ្យគេខ្លះគឺវា update ឲ្យត្រង់កន្លែងនេះហើយកន្លែងនេះវា show ដាក់ថា complete ហើយអញ្ចឹងយើងមកធ្វើការ preview ទៅតទៅនឹង UI ដែលវាបានធ្វើការ update អញ្ចឹងឃើញថា form ត្រង់កន្លែងនេះវាបានធ្វើការ remove រួចរាល់ហើយអញ្ចឹងខ្ញុំចុច click ឃើញថាវាបាន add ជាមួយនឹង form ឲ្យយើងហ្នឹងហើយឃើញថា form ក៏វា design មកបានស្អាតអូខេអញ្ចឹងត្រង់កន្លែងនេះទៅទៅនឹង category អត់ដើរទេ form អូខេអញ្ចឹងកន្លែងហ្នឹងយើងអាចឲ្យវា fix បានជាមួយនឹង author ក៏ដើរដែរអញ្ចឹងអ្វីដែលវាដើរគឺជាមួយនឹងឥឡូវមិនបានវាលែងដើរហើយអញ្ចឹងខ្ញុំចូលមកមើលទៅទៅនឹង code ទៅសិនថាតើហេតុអីបានវាអត់ដើរអញ្ចឹងខ្ញុំចូលមកកន្លែង admin ហើយខ្ញុំចូលមក check មើលត្រង់កន្លែងនេះដោយសារវាបាន add ជាមួយនឹង alpha.js នេះដោយសារនៅក្នុង Livewire គឺវាមាន alpha រួចរាល់ហើយអញ្ចឹងយើងអាចមក inspect មើលបានថាតើហេតុអ្វីបានជា model ហ្នឹងវាអត់ដើរអញ្ចឹងកន្លែងនេះវាដាក់ថាយើងចូលមក check មកដោយសារ Livewire ហ្នឹងគឺយើងនៅពេលដែលយើងធ្វើការ install ជាមួយនឹងLivewire គឺអា script នេះគឺវា add automatic អញ្ចឹងយើងធ្វើការ remove វិញមកដើម្បីកុំឲ្យវា duplicate ហើយត្រង់កន្លែងនេះខ្ញុំធ្វើការ refresh ហើយខ្ញុំ click ជាមួយនឹង add មួយសារទៀតចឹងឃើញថា model ចឹងដើរនេះអូខេចឹងយើងអាច drop down នេះផ្សេងៗបានហើយ category ដូចគ្នាដែរចឹងខ្ញុំចូលមកកន្លែង category ហើយខ្ញុំអាចធ្វើការ add បាន also ដូចគ្នាដែរអូខេប៉ុន្តែតើតទៅនឹង form ខ្ញុំឃើញថាវាអត់ទាន់ស្អាតទេត្រង់កន្លែងនេះតើតទៅនឹង image គឺយើងឲ្យវាធ្វើការ update ជាមួយនឹង upload file វិញចឹងត្រង់កន្លែង image នេះខ្ញុំឲ្យវា update ទៅជា upload file វិញយើងចូលមក on new root new form please update image URL into file upload instead អូខេអញ្ចឹងយើងគ្រាន់តែធ្វើការ vpro អញ្ចឹងមកវានឹងចូលទៅធ្វើការ check ជាមួយនឹង file យើងជាមួយនឹង new form ហ្នឹងហើយវានឹងធ្វើការ update ជាមួយនឹង image URL ហ្នឹងទៅជា file upload វិញជំនួសដោយយើង add ជាមួយនឹង URL ទៅជាការ upload ជាមួយនឹង file វិញអញ្ចឹងឃើញថាវាមិនស្អាត 100% ប៉ុន្តែវាមើលទៅវាអាចថាយើងទទួលយកបានអញ្ចឹងដូចត្រង់កន្លែង UI របស់ icon នេះឲ្យយើងក៏អាចធ្វើការឲ្យវា update បានផងដែរបើសិនបើយើងមើលទៅអត់ស្អាតអូខេឃើញថាត្រង់កន្លែងនេះអញ្ចឹងខ្ញុំនឹងឲ្យវាធ្វើការ update កន្លែង header នេះត្រង់កន្លែង header នេះខ្ញុំឲ្យបតង់create នេះវាស្មើជាមួយនឹង search នេះអញ្ចឹងគ្រប់ page ផ្សេងៗទៅដូចគ្នាដែរខ្ញុំនឹងឲ្យបតង់ create ឲ្យវាស្មើជាមួយនឹង search អញ្ចឹងយើងរងចាំតិចសិនឲ្យវា complete ជាមួយនឹង task នេះសិនឬក៏យើងអាចធ្វើការ vpro មកហើយសិនក៏បានដែរកន្លែងហ្នឹងវានឹង run queue ឲ្យយើងទៅទៅនឹង message I want to update button create all page to the same line of search input យើងគ្រាន់តែធ្វើការ vpro ប៉ុណ្ណឹងមកវានឹងចូលទៅធ្វើការ update ឲ្យយើងហើយអញ្ចឹងកន្លែងនេះវាកំពុងតែធ្វើការតកតងទៅនឹង update ជាមួយនឹង new form ដែលយើងបានធ្វើការឲ្យវាផ្លាស់ប្ដូរពី URL ហ្នឹងទៅជា file upload វិញកន្លែងនេះយើងអាចធ្វើការចាំពេលវា complete ហើយយើងអាចធ្វើការឲ្យវាធ្វើមួយនេះមួយទៀតអូខេអញ្ចឹងនេះឃើញថា UI វាគឺវាមានភាពស្រស់ស្អាតជាងមុនបាទនេះគឺរបៀបប្រើប្រាស់ជាមួយនឹង AI Agentic Code ដែលខ្ញុំប្រើនេះគឺ Kilo Code បាទអញ្ចឹងវីដេអូនេះគឺខ្ញុំគិតថាមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលបានអ្វីដែលថ្មីពីវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយៗទៀត